ម៉ួយថ្មីនេះគឺល្បីមែនតែនអស់ទៅណាក៏ឃើញមានតកតងជាមួយនឹងទឹកดี Talk <small> ការដែលកម្ចាត់จิตពុលផ្សេងផ្សេងនៅក្នុងខ្លួនប្រារបស់យើងដោយការកੰំទឹក ជាមួយនឹងបន្លែឬក៏ផ្លែឈើមួយចំនួនថ្ងៃនេះខ្ញុំសូមលើកយកប្រធានបដត定ជាមួយនឹងវិធីនៅក្នុងការ detox ខ្លួនប្រារបស់យើងពេញមួយទួលខ្លួនដោយធម្មជាតិហើយវិធីសាស្ត្រဖြាកច្រើណាបងប្អូនអាចអនុវត្តជាប្រចាំថ្ងៃបានចាមិនមែន detox គ្រាន់តែថាំងពឹងទៅលើទឹកដែលយើងកੰនផឹកតែមួយមុខគឺវាគ្រាន់គ្រាន់នោះទេឥឡូវនេះមកមើលពីវិធីសាស្ត្រមួយចំនួនតាមបែបធម្មជាតិដែលបងប្អូនអាចធ្វើខ្លួនឯងនៅផ្ទះបាន ទីមួយគឺការដែលបងប្អូនកាត់បន្ថយនៅ ica ញ៉ាំគ្រឿងសង្វឹងឬក៏ជាតិសង្វឹងផ្សេងផ្សេងពពុះអាកកហចាស្រាបៀរឲ្យផ្សេងផ្សេងហ្នឹងហេតុនេះបានជាខ្ញុំនិយាយអញ្ចឹងដោយសារមុនពេលណាដែលយើងញ៉ាំនៅគ្រឿងសង្វឹងឬក៏ជាតិអកលច្រើនលឹះលុបគឺវាធ្វើឲ្យថ្លើមរបស់យើងហ្នឹងវាអាចមានដំណើរការបានល្អបងប្អូនដឹងទេថាថ្លើមមានតួនាទីសំខាន់ណាស់នៅក្នុងការកម្ចាត់ជាតិពុលនៅក្នុងខ្លួនប្រាណរបស់យើងថ្លើមរបស់យើងធ្វើការកម្ចាត់ជាតិពុលពីដំណាក់កាដើម្បីឲ្យខ្លួនប្រាណរបស់យើងហ្នឹងគឺវាមានសុខភាព ចិត្តពុលមួយចំនួនដែលយើងញ៉ាំចូលទៅមិនថាតាមរយៈជាសូរាឬក៏គ្រឿងការញ៉ាំអីផ្សេងផ្សេងហ្នឹងគឺវាបំលែងពីចិត្តពុលដែលធ្ងន់មកស្រាឬក៏ធ្វើឲ្យយើងនឹងវាមានគ្រោះថ្នាក់មកវិញអញ្ចឹងបងប្អូនត្រូវតែថែនៅថ្លើមរបស់យើងពេលបងប្អូនញ៉ាំបៀរឬក៏ស្រា bia ជាតិស្វឹងម្ដងម្ដងណាថ្លើមរបស់យើងនឹងគឺធ្វើការកម្ចាត់ចិត្តពុលជាង90%ឯណោះទី2គឺការផឹកតក់ឲ្យបានគ្រប់គ្រាន់ចា៎ តើគឺវាអនុញ្ញាតឲ្យប្រព័ន្ធកម្ចាត់ជាតិពុលនៅក្នុងរាងកាយរបស់យើងនឹងអាចកម្ចាត់បាននៅ ចាក់សំណោរផ្សេងផ្សេងចាស់ដែលមាននៅក្នុងខ្លួនប្រារបស់យើងនឹងចាញ់ពីឈាមរបស់យើងចាជាទូទៅគឺណែននោមឲ្យញ៉ាំយ៉ាងតិចណាស់ពី2ទៅ3លីត្រចាបងប្អូនអាចមើលទៅតាមសុខភាពបងប្អូនដែរហើយវាអាចលឹះនឹងឬក៏វាអាចក្រោមនឹងតិចតួចអានេះវាគ្រាន់តែជាតួលេខមួយដែរអ្នកជំនាញផ្នែកច្រើនគាត់ណែនាំថាវាចន្លោះនឹងអញ្ចឹងបងប្អូនយកទៅគឺដូចថាគូកងផ្លាស់ដូរធ្វើម៉េចឲ្យត្រូវជាមួយនឹងសុខភាពបងប្អូនផ្ទែមទៀតចា ចំណុចទី3គឺការបន្ថយនៃការញ៉ាំស្ករនិងអាហារកែច្នៃបងប្អូនប្រកាសទីឆ្ងល់ថានឹងតែកតោងឲ្យមួយការកំចាត់ជាតិពុលនៅក្នុងខ្លួនបងប្អូនស្ករគឺវាគឺជាតិជាតិពុលនៅតែម្ដងនៅពេលណាដែលយើងញ៉ាំច្រើនលឹះលុបវាអាចបង្កធ្វើយើងមានជំងឺជាតិច្រើចាជំងឺរ៉ាំរ៉ៃណាមិនជំងឺធម្មតាឯដូចជាទឹកនោមផ្អែមចាតែកតោងជាមួយបេះដងផ្លើមរបស់យើងឲ្យធ្វើឲ្យយើងនឹងមានជំងឺធាត់អាបញ្ហាដែលខ្ញុំបានរៀបរាប់ខាងលើតម្អស់នឹងគឺវាមានតំណែងតំណងឬក៏វាអាចបណ្ដាលឲ្យយើង ខូចនៅគ្រឿងក្នុងមួយចំនួនដែលនៅក្នុងនោះអាចជាថ្លើមឬក៏អាចជាកលៀនដែលវាជាដូចថាម៉ាស៊ីនមួយនៅក្នុងគ្រឿងប្រានរបស់យើងដែលមានតួនាទីសំខាន់នៅក្នុងការកម្ចាត់ជាតិពុលអញ្ចឹងតាមម៉ាស៊ីនកម្ចាត់ជាតិពុលនឹងវាខូចខាតឬក៏វាមិនដំណើរការបានល្អហើយសួរថាបងប្អូនអាចកម្ចាត់ជាតិពុលបែបណាតို့ប្បីជាបងប្អូនខំញ៉ាំអាហារបំពន់ថ្លៃថ្លៃដើម្បីជួយកម្ចាត់ជាតិពុលឬក៏ញ៉ាំនៅទឹកឌីថបប៉ុណ្ណាក៏វា ជួយអត់បានដែរចាបើសិនជាគ្រឿងក្នុងរបស់យើងនឹងវាខូចឬក៏វាមិនដំណើរការបានល្អទី4បងប្អូនគួរតែទទួលទាននូវអាហារដែលប្រឆាំងនឹងអុកស៊ីតកម្មឲ្យបានច្រើនដោយសារតែការប្រឆាំងអុកស៊ីតកម្មគឺវាជួយការពីដល់កោសិការបស់យើងប្រឆាំងនឹងការខូចខាតដែលបណ្ដាលមកពីរ៉ាឌីកាល់សេរី មិនត្រឹមតែប៉ុណ្្នឹងទេការប្រឆាំងនៅអុកស៊ីតកម្មដែលគេហៅថា antioxidant ហ្នឹងវាជួយឲ្យកាត់បន្ថយនៅជំងឺជ្រឿច្រើនដែលអាចនឹងកើតឡើងលើខ្លួនប្រាណរបស់យើងអ្នកមានបញ្ហាជំងឺទឹកនោមផ្អែមមហារីកឬក៏ជំងឺរ៉ាំរ៉ៃមួយចំនួនក៏មានការទំណាក់តំណងជាមួយនឹង ប <Sess> ញ្ហ <Sess> ារ <Sess> ៉ាឌីកាល់សេរីនិងអុកស៊ីតកម្មនឹងផងដែរអញ្ចឹងព្យាយាមញ៉ាំអាហារពួកនោះឲ្យបានច្រើនហើយអាហារប្រឆាំងអុកស៊ីតកម្មវាមាននៅក្នុងទាំងបន្លែនៅក្នុងទាំងផ្លែឈើចា៎បងប្អូនអាចធ្វើការសិក្សាស្រាវជ្រាវជួយបន្ថែមទៀតថ្ងៃនេះខ្ញុំមកបានលើកយកមកថាអាហារណាដែលវាប្រឆាំងអុកស៊ីតកម្មទេខ្ញុំចង់បដោតទៅលើថាតើយើងគួរធ្វើបែបណាដើម្បីជួយ Detox រាងកាយរបស់យើងឲ្យបានសុខភាពល្អចំណុចទី5គឺការធ្វើ Intermittent Fasting ខ្ញុំគួរតែយកចំណុចនេះមកដាក់ចំណុចទី1 ក៏ប៉ុន្តែខ្ញុំចង់ឲ្យបងប្អូនដឹងពីលក្ខខណ្ឌផ្សេងៗផងដែរកុំឲ្យថាអីអីវាត égaux តែ fasting តែ fasting ជួយច្រើនណាបងប្អូនពេលដែលបងប្អូន fasting រយៈពេល16ម៉ោងឡើងទៅចាគឺខ្លួនប្រាណរបស់យើងនឹងវារំញោចនៅ autophagy ដែលជាលក្ខខណ្ឌមួយដែលខ្លួនប្រាណរបស់យើងចាប់បដិសីនៅកោសិកាដែលខូចខាតចាប្រូតេអ៊ីនដែលខូចខាតហើយវាចាប់បដិបកាត់នៅប្រូតេអ៊ីនថ្មីថ្មីដែលជួយកម្ចាត់នៅកាកសំណល់ផ្សេងៗដែលមិនល្អចេញពីខ្លួនប្រាណរបស់យើង បាទនិយាយទៅ autophagy នឹងដូចជាធុងសម្រាប់មួយចឹងដែលសម្រាប់លាងកាកសំណល់ឲ្យយើងចាអញ្ចឹងបើសិនជាបងប្អូនអាចធ្វើ fasting បានចាគឺល្អមែនតើមិនចាំបាច់ធ្វើខ្លាំងខ្លាំងដូចគេមួយថ្ងៃညមួយពេលក៏បានដែរត្រឹមតែ16ឬក៏18ម៉ោងក៏ល្អដែរចំណុចទី6គឺការគេងឲ្យបានគ្រប់គ្រាន់ចា ការ꺥꺥គឺសំខាន់ណាស់ណាបងប្អូនពេលដែលយើង꺥គឺគូកបារបស់យើងនឹងគឺជួយចាក់ដាំសាក់នៅតាមពលឡើងវិញឲ្យយើងសាក់ថ្មទូសាក់របស់យើងអញ្ចឹងចាឲ្យកោសិការបស់យើងឯនេះគឺវាចាក់ដាំជុះជុលឡើងដោយខ្លួនឯងអញ្ចឹងបើសិនជាបងប្អូន꺥បានគ្រប់គ្រាន់ខ្លួនប្រាណរបស់យើងក៏វាវាអត់មានឱកាសនៅក្នុងការជុះជុលកោសិកាចាស់ចាស់ខូចខាតឬក៏ជួយទៅសាក់ថ្មឲ្យខ្លួនប្រាណរបស់យើងនឹងឬក៏គូកបារបស់យើងនឹងមានតាមពលជាងមុនដូចគ្នាដែរ អ៊ីចឹងការណែនាំនៅក្នុងការគេងមិនថាចាស់មិនថាក្មេងទេចាប់ពីវ័យជំទង់ឡើងទៅយើងហើយណាឲ្យបានពីចន្លោះ7ទៅ9ម៉ោងគឺល្អសម្រាប់សុខភាពចា៎អ៊ីចឹងទាំងអស់នេះគឺជាចំណុចដែលបងប្អូនធ្វើជាប្រចាំថ្ងៃបានចំណុចទី7ដែលខ្ញុំនឹងយកមកនិយាយនេះគឺការដែលបងប្អូនបន្តថែមើលនៅការដែលញ៉ាំនៅទឹកឌីថော့ ការញ៉ាំទឹកដីថោកវាមិនទាន់មានឯកសារស្រាវជ្រាវតាមវិទ្យាសាស្ត្រណាមួយបានច្បាស់ថាវាពិតជាជួយដល់ការកំចាត់ជាតិពុលចេញពីក្នុងខ្លួនប្រាណរបស់យើងទេប៉ុន្តែអ្នកដែលគាត់ធ្លាប់បានធ្វើកັນទឹកដីថោកញ៉ាំទៅគឺគេເຄີ й មានការផ្លែកដូចជាសាច់ឈាមស្រស់ថ្លាជាងមុនអ្នកខ្លះទៅសម្រោះកលោគាត់ញ៉ាំទឹកដីថោកអ្នកខ្លះទៅគឺគាត់បាត់ជំងឺស្រួលជាងមុនអីចឹងហ្នឹងណាចាក៏ប៉ុន្តែអឺការដែលបងប្អូនធ្វើទឹកដីថោកហ្នឹងក៏គំគួរថាងញ៉ាំតដ代តដ代ជាប្រចាំហើយញ៉ាំជាប្រចាំថ្ងៃដែរយងអាចធ្វើត្រឹមតែមួយសប្តាហ៍ ប្តាទៅពីសប្តាហ៍ឲ្យទៅចាំបានពី3ខែទៀតចាំធ្វើទៀតក៏បានហើយកុំឲ្យញ៉ាំច្រើនហួសហេតុពេកអ្នកខ្លះញ៉ាំទឹកឌីថប់មួយថ្ងៃ3 4ដងព្រឹកថ្ងៃល្ងាចអីអ៊ីចឹងណាដើម្បីគាត់បញ្ញាប់ ដើម្បីឲ្យបានផលការធ្វើបែបនេះគឺអត់ត្រឹមត្រូវទេចា៎ហើយមួយទៀតបន្លែឬក៏ផ្លែឈើដែលបងប្អូនដាក់ចូលគ្នាគឺត្រូវតែប្រយ័ត្នដែរឧទាហរណ៍បងប្អូនមានបញ្ហាជំងឺក្លិនអញ្ចឹងទឹកឌីថកបងប្អូននឹងអាចយកនៅបន្លែឬក៏ផ្លែឈើណាដែលសម្បូរតដោយសារធាតុ অক্স ាឡេតយកមកដាក់កិនចូលគ្នាបានទេអញ្ចឹងវាធ្វើឲ្យក្លិនបងប្អូនមានបញ្ហាចា៎ដូច្នេះបើសិនជាបងប្អូន ចង់ធ្វើត្រូវតើធ្វើការរីសឺ ච් បានត្រឹមត្រូវកុំចេះតែតាមគេចាមើលថាតើសុខភាពរបស់យើងអាចទទួលយកជាមួយនឹងបន្លែប្លែឈើនឹងបានអត់ចាហើយមួយទៀតអ្នកដែលក៏មានបញ្ហាកលៀនក្តៅក៏កុំស្ូវញ៉ាំបន្លែប្លែឈើណាដែលសម្បូរទៅដោយ Oxalate សារធាតុ Oxalate ខ្ពស់ហើយញ៉ាំជាប្រចាំថ្ងៃណាបើបងប្អូនញ៉ាំប្រឡាក់ផ្លាស់បដូរទៅវិញទៅមកវាអត់អីទេឬក៏យូយូញ៉ាំម្ដងអីអាហ្នឹងក៏វាអត់អីដែរតែខ្ញុំចង់និយាយថាយើងញ៉ាំជាប្រចាំរាល់ថ្ងៃហើយញ៉ាំរៀងច្រើនច្រើនដែរអាហ្នឹង វីដេអូនេះគឺមានតែប៉ុណ្ណឹងទេហើយសូមទស្សនាវីដេអូនេះរៀងវែងតិចទេដោយសារចង់បញ្យល់បងប្អូនឲ្យក្បោះក្បាយបន្តិចហើយបងប្អូនកុំភ្លេចចុច Like ក៏ដូចជា Share វីដេអូនេះផងសម្រាប់បងប្អូនដែលក៏ចង់បាននៅអាហារបំពេញដែលមកពីសហរដ្ឋអាមេរិកមានគុណភាពខ្ពស់ចាប្រេងអូលីវសុទ្ធឬក៏ស្ករម៉ងហ្វ្រូសេរីងដែលអាចធ្វើឡើងជាស្ករអាចធ្វើឡើងអាស៊ីលីនបងប្អូនអាចតាក់ទងឆាតចូលទៅក្នុងផេកបានយើងខ្ញុំរីករាយនៅក្នុងការឆ្លើយសំណួរក៏ដូចជាពិគ្រោះជាមួយបងប្អូនផងដែរអរគុណសម្រាប់